បាទខ្ញុំបាទសូមលំអរកាយនិងគោរពជំរាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាចូលមកតាមដាននៅការឲ្យនៅតម្រុយបាទវៀតណាមប្រចាំថ្ងៃបាទហើយពុកម៉ែបងប្អូនបានឃើញវីដេអូមួយនេះហើយសូមកុំភ្លេចណាបាទជួយចុច like ក៏ដូចជា Subscribe ម្នាក់មួយម្នាក់មួយពុកម៉ែបងប្អូន OK បាទដើម្បីទទួលបាននៅតម្រុយហេហេឈុតឈុតប្រចាំថ្ងៃបាទហើយមុនឈានដល់តម្រុយថ្ងៃថ្មីអត់មានសូមបង្ហាញតម្រុយបាទដែលពុកម៉ែបងប្អូនគាត់សុំ admin បាទក្នុង chat បាទកាលពីម៉ោង10កន្លះបាទវៀតណាមបាទ admin ឲ្យ01 02 03បាទយើងគេថាយើងហេបាន2គ្រាប់បាទយើងបាន01និង03បាទបានប៉ុស្តិ៍ B និងប៉ុស្តិ៍ D បាន2គ្រាប់ដែរបាទសម្រាប់ពុកម៉ែបងប្អូនដែលយើងម៉ោង10កន្លះយកទៅលេងបាទហើយថ្ងៃនេះពុកម៉ែបងប្អូនទាំងគេបាទម៉ោង10អត់សូវល្អប្រហែលទេបាទ admin សូមបញ្ជាក់បាទសម្រាប់មេទី21នេះប៉ុន្តែម៉ោង4កន្លះពិសេសម៉ោង1កន្លះពុកម៉ែបងប្អូនបាទចង់បានអាចតែមកបានបាទចង់បានលេខហេងលេខល្អតម្រុយល្អឈុតដូចព្រឹកមិញបាទអាចតែមកបានបាទសម្រាប់ម៉ោង1កន្លះម៉ោង4កន្លះបាទពុកម៉ែបងប្អូនចង់បានតែមកបាទសុកា7 62ដល់គុត5 11ពុកម៉ែបងប្អូន OK បាទតែមកបាទសុកា7 62ដល់គុត5 11ឬមាន Telegram ក៏អាចវាយលេខខ្ញុំចូលតាម Telegram បាទគេបាទសុកា7 62ដល់គុត5 11បាទសុកា7 62ដល់គុត5 11នេះបាទលេខនៅខាងលើពុកម៉ែបងប្អូនអាចតែមកបានបាទសុកា7 62ដល់គុត5 11ឬក៏ពុកម៉ែបងប្អូនអាច chat មក Facebook admin បានបាទមានឈ្មោះថាគ្រូតូចថ្ងៃនេះបាទពុកម៉ែបងប្អូនគ្រាន់តែវាយគ្រូតូចហើយដក clear មកថ្ងៃនេះបាទគ្រូតូចបាទដក clear បន្តិចមកថ្ងៃនេះហើយឃើញរូបរាងបាទក៏ដូចជា profile cover ឲ្យបែបហ្នឹងបាទគឺជា Facebook គ្រូតូចបាទនេះវាយតែគ្រូតូចហើយដក clear បន្តិចមកថ្ងៃនេះបាទឃើញរូបរាងបែបហ្នឹង Facebook គ្រូតូចបាទបាទហើយអរគុណបាទសម្រាប់ការទេសនាវីដេអូមួយនេះបាទតា admin សូមបង្ហាញតម្រុយអូខ្ទង់បាទតម្រុយអូខ្ទង់អាហោបាទ admin អូសែអូចិត្តបាទអូសែអូចិត្តពុកម៉ែបងប្អូនអាចយកទៅកំសាន្តបានហើយតម្រុយពិសេសគឺមាន44បាទ45មាន78 79បាទនេះពុកម៉ែបងប្អូនអាចធ្វើការកំសាន្តបានទាំងអស់គ្នាពុកម៉ែបងប្អូន OK បាទហើយអាតម្រុយធំយើងមាន321គុណហើយនឹងអា889គុណបាទអរគុណសម្រាប់ការទស្សនាវីដេអូជាមួយ admin bye bye.